ហ្គេមលោកីក្មួយជាសាច់រឿងកំសត់ណាស់ឆ្លងកាត់វិលវត្តសង្សារព្រាត់ប្រាសបែកបាក់វិលវត្តសង្សារថ្វីបិទតែយើងជាវិញ្ញាណក៏ពិតមែនប៉ុន្តែក្នុងភាពជាក់ស្ដែងយើងមានសម្បកមួយជានិច្ចកាលណាក្មួយហើយបែកគ្នាទៅរហូតហើយចុះក្មួយឯងមិនព្រមឲ្យយល់ធម៌ទេអីយល់ទាំងពីរនាក់ទៅសមាទិដ្ឋិទៅកំណើតថ្មីហ្នឹងជួបគ្នារហូតប្តីប្រពន្ធក៏ដោយស្អីដែរជួបគ្នារហូត តាមមិនតាមមិនតាមមិនបានសមាទិដ្ឋិទេអត់បានជួបគ្នាទេអាមួយសមាទិដ្ឋិអាមួយទៀតអមសមាទិដ្ឋិដល់ពេលឯងគិតមើលកំសត់ហ្នឹងណាបើហែងបើឯងកំសត់យ៉ាងហ្នឹងហែងពេលពេលពេលហែងទៅពេលឯងងាប់ទៅហែងយកកូនទៅហែងទៅផងហ៎ប្រត់ប្រាស់អញញអញញ៉ៃពេញទឹកពេញដីហែងហែងតាមអាមេរិកហ្នឹងអាមេរិកតណ្ហាហ្នឹងមួយជីវិតមួយជីវិតហ្នឹងមួយជីវិតមួយជីវិតហែងមកគិតមើលគឺថាជីវិតអត់ទៅស៊ីរស់ហ៎ ហែងចាំបាច់មានដល់អាមេរិកកាំងអីហៀលស៊ីរស់ស៊ីរស់កាលពីជំនាន់អញធ្វើស្រែមកបានស៊ីចុះឥឡូវងាប់ហើយលុយតែ4 500ទិញស្រូវស៊ីមួយឆ្នាំមិនបាច់ធ្វើស្រែផងតណ្ហាហ្មងនេះហើយទៅងាប់ទៅព្រាត់ប្រាស់គ្នានឹងទៅណាមកណីហើយដល់ធ្វើបុណ្យប្រាថ្នាជាតិក្រោយបានជួបគ្នាទៀតអើហើយចេះស្មានទៅស្មានទៅអាព្រាវតាមពិតមនុស្សអាចជួបគ្នាបានតើក្មួយគឺថាឲ្យតែសមាទិដ្ឋិដូចគ្នាឲ្យតែផ្លូវអារម្មណ៍ត្រូវជួបគ្នាតាដូចពូមួយមណ្ឌលមួយគុន្ធាមួយអាជីងឯងមកជាមួយគ្នាតាទៅជាមួយគ្នាតាបេសកកម្មបើពូបេសកកម្មរបស់ពូមើលលោកដល់បេសកកម្មរបស់ពូមើលអញ្ចឹងបងប្អូននៅនៅជាមួយបងហ្នឹងឡើងចុះឡើងចុះរស់នៅអញ្ចឹងមិនចេះចេះរស់ហើយងាប់ទៅព្រាត់ប្រាសមិនដឹងទៅណាមកណីហើយចេះតែរស់ដែរអញកំសត់ហ្នឹងនេះយល់ទេអញ្ចឹងបានពូប្រាប់ថាហ្គេមលោកីក្រៅពីហ្គេមគិតហេតុផលជាហ្គេមបញ្ញាក្រៅពីហ្គេមបញ្ញាហ្នឹងគឺហ្គេមមโนសញ្ចេតនាទៅទាំងអស់គ្នាមកទាំងអស់គ្នាចិត្តតើអត់មានមโนសញ្ចេតនារស់អត់បានទេក្នុងហ្គេមលោកីហ្នឹងតើតណ្ហារស់បានទេហើយផ្លូវតណ្ហាគឺទៅនរកទៅប្រែតអត់មានឲ្យហែងបានតណ្ហាផងស្រួលផងទេណាអត់ទេមានតែមโนសញ្ចេតនាមួយទេយល់ទេហ្គេមមโนសញ្ចេតនាហ្គេមគុណធម៌ហ្គេមលះបង់ដោយពូសងៃមកពូលះបង់ដើម្បីបញ្យលមនុស្សដើម្បីអីសពគ្រប់បងប្អូនទាំងអស់វារលុយមកទុកឲ្យពូ